ដំណើរការក្រុមជំនាញសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីទៅដល់មិត្តសិក្សានិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីខាងក្រុមហ៊ុន KNN Cambodia កំពុងស្វែងរកបុគ្គលិកជាបន្ទាន់មកដំណើរគឺផ្នែកខាង មួយខែជប់សម្រាប់បាន4ថ្ងៃធ្វើការងារចាប់ពីម៉ោង 6 ព្រឹករហូតដល់ម៉ោង 6 ល្ងាចនិងពីម៉ោង 6 ល្ងាចរហូតដល់ម៉ោង 6 ព្រឹកវិញផ្ដល់នៅអាហារទទួលបានប្រាក់ថែមម៉ោង ប្រៃលៀបជួយចង្វាររីទនីភ្នំពេញបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតមានបំណងចង់ស្វែងចង់ដាក់ពាក្យក៏អាចផ្ញើស្វីបានតាមរយៈយកមកដកទីតាំងផ្ទាល់ឬក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 6 6 8 หรือก็อาจตำแหน่งตำแหน่งบ้านตามเลขมิกซ่าที่0 8 9 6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 